រឿងចាបស្រុកនិងចាបព្រៃចែចែត្រូវចាំថាបើរករឿងឆ្លោះគ្នានឹងត្រីគ្រោះថ្នាក់បើព្រានវាយលុបត្រីបបួលគ្នាហើតួលុបឲ្យរបើកពួកចាបស្រុកតែងធ្វើតាមដំបូន្មានមេបាដោយមិនហ៊ានមាត់ឬគឹកកង់ទេ មានកាលថ្ងៃមួយ ពួកចាបព្រៃនិងចាបស្រុកហើទៅជួបគ្នានៅគុំត្រែងមួយ ពួកចាបព្រៃទុំនៅខាងក្រៅឯពួកចាបស្រុកទុំនៅខាងលើក៏បាក់មែកត្រែងពីលើមកត្រូវក្បាលចាបព្រៃហេតុអីក៏កាច់មែកត្រែងទម្លាក់មកឲ្យត្រូវក្បាលពួកយើងគឺមែកត្រែងវាបាក់ឯងធ្លាក់មកទេតាពួកចាបព្រៃជាពួកឥតកាន់តំបន់មាន មិនពិចារណាឲ្យឃើញខុសត្រូវពួកចាបបួលគ្នាបង្កើតជាចំនួនឮមាត់ជាគឹកកង់បំពឿងឡើងពួកព្រានឮមាត់ចាបក៏យកលុបទឺវាយត្រូវទាំងអស់គ្នាចាបទាំងពីរពួកនេះបានត្រូវលុបហើយក៏នៅតែជាប់ឆ្លោះគ្នាទៀតបើពួកឯងគ្រាន់បើហើយម្ដេចក៏មិនបំរាស់ឲ្យរួចពីលុបទៅចុះពួកឯងវិញហើយម្ដេចក៏មិនបំរាស់ឲ្យរួចពីលុបនេះទៅកំពុងតែឆ្លោះគ្នា ស្រាប់តែព្រានក្រសោបឡើង ចាប់បានចាបទាំងអស់ចាបទាំងអស់ត្រូវបានពិឃាតខ្សែអស់ដោយសារតែការឆ្លោះប្រកែកគ្នា ការសាមគ្គីគ្នាជាកម្លាំងប៉ុន្តែការឆ្លោះប្រកែកគ្នានាំមកនូវវិនាសកម្មសារអប់រំការសាមគ្គីគ្នាជាកម្លាំងប៉ុន្តែការឆ្លោះប្រកែកគ្នានាំមកនូវវិនាសកម្ម